សូមស្វាគមន៍ដល់បងប្អូនទាំងអស់គ្នាដែលបានចូលមកកាន់ណាក់ញូឆាណែលតារាចម្រៀងជ័យសុវត្ថយំកកគ្រុកទំលីរឿងដោសែនឈឺចាប់ដកជាប់ក្នុងទ្រូងគ្មានថ្ងៃបំភ្លេចបានមហាជនអ្នកគាំទ្រប្រកាសជាបានស្គាល់ហើយពីតារាចម្រៀងប្រុសជ័យសុវត្ថដែលជាអតីតម្ចាស់ជ័យលាភីក្នុងកម្មវិធីប្រឡងចម្រៀងផ្កាយរះក្នុងសួន ហើយលោកក៏คล้ายទៅជាតារាចម្រៀងនៅក្នុងផលិតកម្មសាន់ដេដែលទទួលបានការស្រឡាញ់គាំទ្រខ្លាំងពីសំណាក់មហាជនជាច្រើនតាមរយៈបទចម្រៀងរបស់លោកជាច្រើនបទជាពិសេសនោះគឺបទស្រឡាញ់អូនដល់កាន់ឈើច្រត់ម្យ៉ាងវិញទៀតអ្វីដែលកាន់តែធ្វើឲ្យមហាជនចាប់អារម្មណ៍ស្រឡាញ់គាំទ្រនិងស្ងើចសរសើរដល់តារាចម្រៀងប្រុសរូបនេះយ៉ាងខ្លាំងទៀតនោះគឺកាលពីដើមឆ្នាំ2021នេះ ដោយសារតែមានការរីករាលដាលនៃជំងឺកូវីដ-19ខ្លាំងគេក៏បានឃើញតារាប្រុសរូបនេះបានទម្លាក់ការងារសិល្បៈចោលបានងាកមកតុបតែងខ្លួនក្នុងសម្លៀកបំពាក់ជាគ្រូពេទ្យជួមមុខដើម្បីប្រយុទ្ធប្រឆាំងទប់ស្កាត់ការរីករាលដាលនៃជំងឺកូវីដ-19ដោយលះបង់កម្លាំងកាយចិត្តជួយដល់បងប្អូនប្រជាជនខ្មែរក្នុងស្ថានភាពជំងឺកូវីដនេះដោយឡែកមហាជនអ្នកគាំទ្រដែលធ្លាប់បានដឹង បានឃើញពីសមត្ថភាពក្នុងអាជីពសិល្បៈព្រមទាំងទឹកចិត្តដ៏ល្អប្រពៃរបស់តារាចម្រៀងប្រុសរូបនេះប៉ុន្តែមានរឿងដ៏កំសត់មួយដែលមហាជនអ្នកគាំទ្រមួយចំនួនអាចនឹងមិនធ្លាប់បានដឹងនៅពីក្រោយនៃភាពជោគជ័យនិងស្នាមញញឹមរបស់លោកគឺលោកមានរឿងរ៉ាវដ៏គួរឲ្យឈឺចាប់ដកជាប់ក្នុងចិត្តមួយដែលធ្វើឲ្យរូបលោកមិនអាចបំភ្លេចបានពាក់ព័ន្ធជីវិតគ្រួសាររបស់លោក ប៉ុន្តែកាលពីពេលថ្មីៗកន្លងទៅនេះនៅក្នុងកិច្ចសម្ភាររបស់កម្មវិធីមួយតារាចម្រៀងប្រុសរូបនេះក៏បានធ្វើការទម្លាយរឿងរ៉ាវដ៏កំសត់ក្នុងជីវិតរបស់លោកដែលលោកបានឲ្យដឹងថាលោកជាមនុស្សដែលខ្វះភាពកក់ក្តៅបំផុតមិនដែលធ្លាប់ស្គាល់សេចក្តីស្រឡាញ់ថ្នាក់ថ្នមពីឪពុកម្តាយដូចគេដែលមិនធ្លាប់សូម្បីតែជួបមុខឪពុកហើយម្តាយរបស់លោកក៏បានចែកឋានចោល ដែលកន្លងទៅលោកជាក្មេងដែលទទួលការចិញ្ចឹមមើលថែនិងផ្គត់ផ្គង់ការរៀនសូត្រពីអង្គការមួយនៅរាជធានីភ្នំពេញក្នុងនោះតារាចម្រៀងប្រុសរូបនេះបានធ្វើការរៀបរាប់ទាំងអារម្មណ៍ក្តុកក្តួលយំស្រស់ស្រាក់ដោយបាននិយាយថាខ្ញុំតូចចិត្តចំពោះខ្លួនឯងដែលកើតមកសូម្បីតែឪពុកម្តាយក៏ខ្ញុំអត់បានស្គាល់ខ្ញុំអត់បានឃើញមុខឪពុកខ្ញុំថាគាត់មុខបែបណាហើយសូម្បីតែម្តាយខ្ញុំ ជួបគាត់តែរយៈពេលគាត់ក៏លាចាកលោកនេះទៅចោលខ្ញុំទៀតខ្ញុំអត់ស្គាល់ភាពកក់ក្តៅភាពស្រឡាញ់ពីឪពុកម្តាយដូចក្មេងគេទេចាសសូមអរគុណសម្រាប់ការតាមដានព័ត៌មាននេះ